សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកញ៉ាំពោតប្រាំងឆៅហ្នឹងពោតប្រាំងនេះវាល្អណាស់ចុះនិយាយថាអញ្ចឹងពោតប្រាំងល្អពោតប្រាំងអត់ទៅតាមការទៅព្រឹងត្រង់តាមវិធីបាទទៅតាមការទៅព្រឹងបាទបាទទៅតាមការទៅព្រឹងទៅណាបាទព្រឹងទៅមកនេះគឺមកឆាក់ព្រឹងហើយត្រូវការកថានឹងគឺ